សមីការ differential ជាអ្វីនេះពាក្យសមីការយើងគ្រប់រៀនសមីការលេខសមីការសមីការច្រើនណាស់យើងគ្រប់រៀនណាបាទខុសត្រង់ថា differential ស្អីអត់ differential ឥឡូវយើងមើលផ្ដើមពីអ្វីដែលយើងគ្រប់រៀនណាគ្រប់រៀននេះសមីការនេះសមីការ degree ទី1សមីការ degree ទី1កាលណាមានសមីការសួរអញ្ញត្តិមើលណា x x ជាអញ្ញត្តិ x ជាអភេអ្វីដែលយើងចង់រកគឺ x ដល់រកទៅគឺ x ស្មើនឹង3ណាសមីការប្រភេទនេះងាយឥឡូវមើលសមីការមួយទៀតសមីការនេះវាពិបាក degree ទី2 degree ទី2ចង់រកសមីការនោះរក delta ទៅរក delta ទៅហើយយើងឃើញចម្លើយមាន2ទៀតនេះសមីការប្រភេទនេះហើយសមីការសមីការនេះហៅសមីការបិជ្ជគណិតសមីការបិជ្ជគណិតសមីការ degree ទី1សមីការ degree ទី2សមីការសមីការមានច្រើនណាស់មានសមីការត្រីកោណមាត្រហូមុំចាំទៅសមីការឡូការីតសមីការដែលយើងត្រាប់រៀនមានច្រើនអញ្ចឹងថ្ងៃនេះយើងអត់រៀនសមីការប្រភេទនេះទេយើងរៀនសមីការ differential ណាសមីការ differential សមីការ differential ហ្នឹងយ៉ាងម៉េចទេអានេះនេះមាន x x នេះជាអភេរ៉ូ x អានេះ x ការ៉េយើងរ៉ូ x រ៉ូគឺមាន2ឯកការ៉េ degree ទី1មានរៀង1 degree ទី2មានរៀង2ចុះអានេះស្អីគេណាមានអសរ y ផងមាន y prime ផងហ្នឹងហើយអនុគមអនុគមសមីការ differential យ៉ាងសមីការ differential ជាសមីការអនុគមអានេះ y ជាអនុគមនេះជា derivative រកឃើញអនុគមក៏ដូចជារកឃើញ derivative ដែរនេះជាចម្លើយចម្លើយចម្លើយរបស់ចម្លើយរបស់សមីការនោះគឺជាអនុគមរកឃើញអនុគមរកឃើញ derivative គេចង់សួររក y ហ្នឹងសមីការនេះចម្លើយគឺ y គឺរកអនុគម y ជំនួសផង y ស្មើប្រមាណទៅដើម្បីជំនួសទៅវាធ្វើអង្គទី1ស្មើនឹងអង្គទី2នេះគឺជាសមីការ differential សមីការ differential គឺជាសមីការដែលអភេដែលអញ្ញត្តិដែលអ្វីដែលយើងរកជាអនុគមឥឡូវយើងអោយនិយាយថាម៉េចវាសាឥឡូវខ្ញុំអោយនេះអបបាថាខ្ញុំថានេះចម្លើយខ្ញុំមិនដឹងរកយ៉ាងម៉េចទេបាទខ្ញុំអបបាថាឥឡូវយើងសាមើល y ស្មើនឹង e ពី x ជាចម្លើយឬណាយើងអត់ទាន់រកទេយើងអបមាទេណាអបមាថា y ស្មើនឹងអឺពីអីជាចម្លើយឬទេចង់ដឹងវាជាចម្លើយទេយើងហៅ derivative មកយើងគិតអានេះ derivative 2មកណា derivative exponential ណាមើលឡើងវិញបានអនុគមបាន derivative ជំនួសចូលទៅតើវាសូន្យអត់ជំនួសទៀងមើលអឺ y prime នេះជំនួសចូលដក2នេះ y ជំនួសទៅគឺសូន្យអត់ជំនួសទៅគឺសូន្យអញ្ចឹងគេថានេះ y ស្មើនឹង e ពី x ជាចម្លើយរបស់សមីការមិញនេះធម្មតាគេឲ្យសមីការគេឲ្យយើងរកប៉ុន្តែយើងអត់រកទេយើងសន្មតខ្ញុំសារណាខ្ញុំសារតានេះជាចម្លើយអត់ដល់ធ្វើទៅនេះជាចម្លើយតិចទៀតខ្ញុំនឹងប្រាប់របៀបរកឥឡូវយើងសន្មតថាយើងនឹងសាកសិនសាកសិនតិចទៀតយើងអត់សារទេគេឲ្យសមីការឲ្យយើងរកតែម្ដង
អញ្ចឹងខ្ញុំថាម៉េចយើងថាអ៊ីគេស្មានអឺពីអីជាចម្លើយបន្ទាប់ពីបានយើងថានេះជាចម្លើយយើងហៅ delivery ហៅអីទៅទៀងទៅផ្ទៀងទាត់ទៅកាលណាផ្ទៀងទៅវាត្រូវយើងថានេះជាចម្លើយសួរថានេះជាចម្លើយអត់ឥឡូវខ្ញុំមើលមួយទៀតមិញខ្ញុំឲ្យយើងឲ្យខ្ញុំចេះឲ្យយកនឹងចាប់ដាក់ណាឥឡូវខ្ញុំយកនេះមួយទៀតសួរហ្នឹងជាចម្លើយអត់អានេះខុសតោះមានអាខុសតោះមានអាមិញអត់ទេបណ្ណសារហ្នឹងជាចម្លើយអត់យើងធ្វើ derivative ទៅគឺអញ្ចឹងឥឡូវជំនួសចូលជំនួសចូលទៀងណាទៀងទៅនេះ e greek prime នេះនេះនេះយកមកដាក់មកនៅតែជាចម្លើយឃើញទេអញ្ចឹងមិនមែន e greek ស្មាន e px ជាចម្លើយទេអា a e px ក៏ជាចម្លើយអានេះក៏ជាចម្លើយដែរអញ្ចឹងយើងឃើញអានេះចម្លើយដែរនេះក៏ចម្លើយអានេះទូទៅអានេះមានលក្ខណៈទូទៅជាងហ្នឹងនេះជាចម្លើយដែរអញ្ចឹងសមីការកាលណាមានសមីការ differential កាលណាមានសមីនេះជាសមីការ differential សមីការ differential យើងឃើញថាមានចម្លើយមែនពិតជាមានចម្លើយមែនដូចជានេះនេះជាចម្លើយអនុគមាជាចម្លើយមែនអានេះក៏ជាចម្លើយដែរប៉ុន្តែនេះជាចម្លើយទូទៅមានលក្ខណៈទលំទលាយជាងនេះអានេះ e p x អានេះ a បើ a ស្មើនឹង1អានឹងដូចគ្នាបើ a ស្មើនឹង2វាអាច2 3ក៏បាន4ក៏បានប្រមាណក៏បាននេះមានលក្ខណៈទលំទលាយជាងទលំទលាយជាងចម្លើយនេះអញ្ចឹងបានគេហៅជាចម្លើយទូទៅនៃ e នេះគឺការដែលរោគចម្លើយដោយយើងចេះតែចាប់ដាក់ទៅយើងទៀងទាត់ដើម្បីជាកំណត់ដឹងថាពិតជាមានចម្លើយមែនប៉ុន្តែការដែលរោគចម្លើយនេះធ្វើម៉េចឲ្យឃើញថាអាហ្នឹងដើម្បីរោគឃើញអាហ្នឹងធ្វើម៉េចឲ្យរោគឃើញអាហ្នឹងជាការលំបាកឥឡូវគេមានសមីការមួយទៀតណាសមីការ differential ណាសមីការ differential មួយទៀតណាសមីការ differential យើងមើលកាលណាមានសមីការគេតែងតែចង់ដឹងថាសមីការនេះគេប្រកាសចង់រកអ៊ីគ្រីតអ៊ីគ្រីតស្មើប្រមាណអ៊ីគ្រីតស្មើប្រមាណនេះនេះសមីការ differential អញ្ចឹងរបៀបរកថាម៉េចឥឡូវខ្ញុំថាខ្ញុំចាប់ដាក់ចុះខ្ញុំយកនេះថានេះជាចម្លើយចុះជាចម្លើយ e r x ណា e r x អត់ដឹង r អត់ដឹងបានទេអញ្ចឹង row r row r ថាម៉េចដើម្បីឲ្យអានេះជាចម្លើយ row rដើម្បី row r ខ្ញុំគណនាមិន derivative r មកនេះអញ្ចឹងខ្ញុំជំនួសចូលដល់ជំនួសចូលទៅណា e ក្រិបជំនួសចូលទៅដល់ e ក្រិបជំនួសចូលទៅខ្ញុំជំនួសចូលទៅម៉េចណា e ក្រិបជំនួសចូលបូកជំនួសចូលខ្ញុំយក e r x ដាក់កតាណាពេលនោះ e r វិជ្ជមានអញ្ចឹងมันអាច0ទេអញ្ចឹងអានេះ r បូក3ស្មើនឹង0អញ្ចឹង r ស្មើនឹង -3អេស្មាន -3 អញ្ចឹងខ្ញុំថាម៉េចខ្ញុំថា e ក្រិកស្មានអឺ3អីជាចម្លើយជាចម្លើយនៃសមីការ e ក្រិកចុងក្រោយ e ក្រិកណែ e ក្រិកស្មានអឺដល់3អីជាចម្លើយជាចម្លើយរបស់ជាចម្លើយរបស់សមីការនេះជាចម្លើយរបស់សមីការនេះអញ្ចឹងគេទូទៅអានេះជំរោឃើញចម្លើយគេថាគេថាអាពីមុខទៀតអានេះឲ្យវាកាន់តែទរំទេគេថានេះជាចម្លើយនៃសមីការអឺនេះជាចម្លើយនៃសមីការអឺ